ក្នុងរដូវនេះក៏នឹងនិយាយអំពីបញ្ហាសាលាអញ្ចឹងតេតងតឹងការសិក្សាឃើញថាមួយរយៈកាលនេះមានការផ្អាកដំណើរការសិក្សានៅសាលាហើយក៏តម្រូវឲ្យសិក្សានៅតាមផ្ទះដែលមានទាំងប្រព័ន្ធអ៊ីនធឺណិតនិងប្រព័ន្ធសັບខ្សែតាមទូទទាត់ជាដើមផង មន្ត្រីចន់ខ្ពស់ក្រសួងសុខាភិបាលនិងក្រសួងអប់រំយុវជននិងកីឡាបានឯកភាពគ្នាឲ្យអនុញ្ញាតឲ្យបើកសាលារៀនជីវណ្ណកម្មដល់ឡើងវិញនៅខែសីហាឆ្នាំ2020ខែមកនេះដោយពេលនេះកំពុងតែស្ថិតនៅក្នុងអំឡុងខែកក្កដានៅឡើយអញ្ចឹងដល់ខែក្រោយនេះគឺជាខែសីហានោះហើយលោកស្រីវិជាមនិតយុសំបត្តិរដ្ឋលេខាធិការក្រសួងសុខាភិបាលបានមានប្រសាសន៍ថា ជាជំនាញដំបងក្រសួងនឹងបើកសាលាគឺបើកសាលាលបងសាលាអន្តរជាតិចំនួន15ដែលមានស្តង់ដាខ្ពស់រួមមានសាលាភាសាជប៉ុនអង់គ្លេសអាមេរិកាំងនិងបារាំងជាមុនសិនដែលមានសេះប្រមាណជា120000ណែប៉ុន្តែមុននឹងបើកសាលានីមួយៗក៏ត្រូវដាក់ពាក្យស្នើសុំបើកសាលាឡើងវិញមកក្រសួងដើម្បីឲ្យក្រុមការងារក្រសួងចោះវិតម្លៃនៅពិនិត្យមើលសាលាទាំងនោះ ស្របតាមស្តង់ដារតាមការណែនាំរបស់ក្រសួងសុខាភិបាលដែរឬយ៉ាងណាមុននឹងឈានដល់ការអនុញ្ញាតអនុសារណៈអនុញ្ញាតឲ្យបើកសាឡាជាផ្លូវការនោះហើយសាឡាទាំងនោះក៏ត្រូវគោរពទៅតាមលក្ខខណ្ឌរបស់ក្រសួងក្នុងនោះគឺរួមមានត្រូវអនុវត្តរក្សាសុវត្ថិភាពគម្លាតសង្គមនិងបុគ្គលដោយជាដាក់សិស្សក្នុងមួយថ្នាក់15នាក់និងត្រូវធ្វើតេស្តរក COVID-19 ទាំងគ្រូនិងសិស្សមុននឹងចាប់ផ្ដើមចូលរៀនអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាក៏បានអង្ដឹងដែរថាតាមអនុសាសន៍ណែនាំរបស់គណៈខ្ពស់របស់សម្តេចតេជោនាយករដ្ឋមន្ត្រីជំហររបស់ក្រសួងអប់រំយុវជននិងកីឡាលើការបើកដំណើរការសាលារៀនទាំងអស់ឡើងវិញគឺនឹងប្រព្រឹត្តទៅតាម៣ដំណាក់កាលដំណាក់កាលទី1សាលាមានស្តង់ដាសวัสดิភាពខ្ពស់ ដំណាក់កាលទី2សាលារៀនមានស្តង់ដាមជ្ឈំនិងដំណាក់កាលទី3សាលារៀនមានស្តង់ដាអបបបរមាបានអញ្ចឹងបាន